ជំរាបសួរលោកប្រចាំបណ្ឌិតដោយលោកប្រចាំបណ្ឌិតមានប្រសាសន៍ចឹងថាជំងឺមហារីកដែលជួបប្រទះញឹកញាប់ជាងគេនោះគឺមហារីកមាត់ស្បូនតើស្ត្រីក្នុងវ័យណាដែលគាត់ទទួលរងគ្រោះជាងគេចា៎បើយើងនិយាយជាទូទៅនៅលើពិភពលោកហ្នឹងគឺថាជំងឺមហារីកភាគច្រើនកើតនៅលើមនុស្សចាស់ប៉ុន្តែនៅប្រទេសកម្ពុជាយើងបើសិនយើងធ្វើការប្រៀបធៀបទៅនឹងប្រទេសជឿនលឿនហើយនឹងប្រទេសដែលនៅជុំវិញយើងខ្លះ យើងឃើញថាស្ត្រីនៅកម្ពុជាយើងនឹងកើតជំងឺមហារីកនៅអាយុក្មេងជាងប្រទេសដទៃឧទាហរណ៍ដូចជាអាយុជាមធ្យមនៅប្រទេសកម្ពុជាយើងអាយុជាមធ្យម ស្ត្រីដែលអាយុក្រោម40ឆ្នាំនឹងកើតជំងឺមហារីកមាត់ស្បូនមានអ្នកខ្លះនៅលីវមិនទាន់មានគ្រួសារទៀតតែកើតជំងឺមហារីកមាត់ស្បូនដល់7%ហើយដែលតួលេខនេះខ្ញុំជឿថានៅអឺរ៉ុបនិងនៅប្រទេសដទៃទៀតអត់មានគេមានណាតែខ្ទង់ពី2ទៅ6%យើងដល់15%ចាចាតើនេះបណ្ដាលមកពីហេតុអ្វីតើមកពីពាក់ព័ន្ធនឹងអនាម័យនិងការរួមភេទដែរឬទេចា ខ្ញុំជឿថាសំណួរនេះមានសារៈសំខាន់វាមានកត្តាជាច្រើនដែលធ្វើឲ្យបើសិនយើងពិនិត្យហូមឺមូលហេតុដែលឲ្យកើតជំងឺមហារីកមាត់ស្បូនគឺថាជំងឺមហារីកមាត់ស្បូនមកដល់ថ្ងៃនេះនៅលើពិភពលោកហ្នឹងគឺយើងបានយល់ច្បាស់ថាវាបង្កឡើងដោយសារមេរោគវីរុសម្យ៉ាងឈ្មោះថា HPV ឬក៏ពាក្យអង់គ្លេសគេហៅ Human Papilloma Virus ហើយវីរុសហ្នឹងវាឆ្លងតាមការរំពេត ឆ្លងតាមអនាម័យផ្លូវភេទមិនបានល្អហើយដែលប្រេវ៉ាឡង់មានន័យថាអត្រាដែលកើតវីរុសនឹងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យើងនោះក៏ខ្ពស់ទៀតហើយនៅប្រទេសកម្ពុជាយើងថាបាត់អត់ទាន់មានការសែជ្រាវពីសែជ្រាវហោប្រេវ៉ាឡង់នៃវីរុសនឹងនៅក្នុងស្ត្រីនៅកម្ពុជាប៉ុន្តែខ្ញុំជឿថាអត្រានឹងក៏ខ្ពស់ដែរបើសិនយើងមើលទៅលើ ប្រេវ៉ាឡង់នៅប្រទេសជិតខាងយើងហ្នឹងហើយបើយើងមើលទៅនឹងអត្រាស្ត្រីដែលកើតជំងឺមហារីកមាត់ស្បូនហើយនឹងមើលអាយុគាត់ដែលនៅក្មេងៗខ្ញុំជឿថាគឺតាក់ទងទៅនឹងវីរុសនឹង HPV នឹងហើយនិងអនាម័យផ្លូវភេទហ្នឹងព្រោះឯស្ត្រីកម្ពុជាយើងរហូតមកដល់ពេលនេះខ្ញុំទទួលស្គាល់ថាគាត់មានការរីកចម្រើនមានការយល់ដឹងច្រើនប៉ុន្តែបងប្អូនស្ត្រីខ្លះនៅតាមជនបទហ្នឹងនៅតែមានការអ៊ីនខ្មាស់ច្រើនហើយគាត់អត់ស្វែងយល់ពីអនាម័យផ្លូវភេទទេសូម្បីតែពេលគាត់មករដូវហ្នឹងការធ្វើអនាម័យហ្នឹងខ្ញុំឃើញអ្នកខ្លះមកមន្ទីរពេទ្យគាត់នៅធ្រាប់អាកណាត់ ខ្ចខ្ចពុកពុកដែលមើលទៅអានោះជាកត្តាចម្លងមេរោគនេះបានន័យថាអនាម័យក៏មានជាកត្តាមួយសំខាន់ដែរដូច្នេះថ្ងៃទាំងឡាយគួរធ្វើដូចនេះទើបអាចទទួលព័ត៌មាននិងរក្សាសុខភាពមាត់ស្បូននោះឲ្យបានមានសុខភាពល្អជានិច្ចចាលោកជួយបន្តជាដំបូន្មានបន្តិចទេចាលោកមកដល់ពេលនេះគឺសូមសុខាភិបាលបាទហើយរដ្ឋាភិបាលក៏បានជួយចិត្តទុកដាក់យើងប្រកាសរហូតដល់មណ្ឌលសុខភាពហ្នឹងគឺថា ពាក្យបារាំងហៅសង់ឬសង់ទេហ្នឹងគឺថាមណ្ឌលសុខភាពនេះយើងអាចប្រកាសរហូតទៅដល់តាមឃុំនីមួយៗសឹងទូទាំងប្រទេសហើយខ្ញុំមើលទៅដូចសឹងតែគ្មានឃុំណាមួយដែលអត់មានមណ្ឌលសុខភាពទេហើយនៅតាមមណ្ឌលសុខភាពយើងមានឆ្មបមានអង្គជំនាញជួនកាលមានគ្រូពេទ្យធ្វើការទៀតអញ្ចឹងកាលណាគាត់មានបញ្ហាអីគាត់ចង់ទៅពិភាក្សា ពីគ្រោះយោបល់គាត់អាចទៅមណ្ឌលសុខភាពខ្ញុំជឿថាបុគ្គលិកនៅទីនោះអាចផ្ដល់ដំបូន្មានល្អៗឲ្យគាត់ហើយនឹងអាចជួយគាត់បានមួយចំណែកក្នុងការការពារជំងឺមហារីកមាត់ស្បូននឹងបាទចុះបើតាក់ទងនឹងការព្យាបាលវិញក្នុងករណីជំងឺមហារីកនៅមាត់ស្បូននេះតើមជ្ឈមណ្ឌលមហារីកគិរីចាត់វិធានការដូចម្តេចដែរចុះចំពោះអ្នកដែលកើតជំងឺមហារីក ហើយមិនថាជំងឺមហារីកមាត់ស្បូននឹងជំងឺមហារីកដទៃទៀតហ្នឹងគឺថានៅប្រទេសកម្ពុជាយើងមានតាមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅផ្នែកព្យាបាលជំងឺមហារីកមារីគូរីយើងខ្ញុំទេដែលមានលទ្ធភាពធ្វើការព្យាបាលជូនប្រអីនៅទីនេះយើងមានម៉ាស៊ីនព្យាបាលដោយកាំរស្មីដែលចាំបាច់បំផុតសម្រាប់ព្យាបាលជំងឺមហារីក ហើយនៅតាមមន្ទីរពេទ្យដទៃនៅមន្ទីរពេទ្យខេត្តហ្នឹងយើងមិនទាន់មានហើយយើងមានដល់មួយឯងសម្រាប់ប្រទេសកម្ពុជាយើងទាំងមូលអញ្ចឹងការវះកាត់ហ្នឹងក៏គ្រូពេទ្យដែលបានបណ្ដុះបណ្ដារៀនសូត្រសម្រាប់ធ្វើការវះកាត់ជំងឺមហារីកមាត់ស្បូននឹងក៏នៅតែភ្នំពេញហើយជាពិសេសមកដល់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅផ្នែកព្យាបាលជំងឺមហារីកមារីគីរីពួកខ្ញុំទៅ
ពួកខ្ញុំនឹងរៀបចំរកមធ្យោបាយព្យាបាលឲ្យសមស្របទៅតាមដំណាក់កាលនិងប្រភេទនៃជំងឺមហារីកនីមួយនីមួយចាចាឥឡូវនេះខ្ញុំមានសំណួរមួយទៀតជាចុងក្រោយគឺតាក់ទងនឹងថ្នាំវ៉ាក់សាំងការពារពីព្រោះថានៅប្រទេសជឿនលឿននៅស្រុកបារាំងនេះគឺមានចាញ់ថ្នាំវ៉ាក់សាំងថ្នាំការចាក់ការពារបង្ការមហារីកមាត់ស្បូននេះតើតើនៅមជ្ឈមណ្ឌលនៅមន្ទីរពេទ្យនៅមិត្តភាពកម្ពុជាខ្មែរសូវៀតនេះមានរៀបចំមានទទួលធ្វើថ្នាំចាក់ថ្នាំវ៉ាក់សាំងនេះដែរឬទេចាបាទសូមថ្លែងអំណរគុណចំពោះសម្រួលដ៏មានសារៈសំខាន់នេះគឺថាពួកគ្រូពេទ្យយើងខ្ញុំនឹងហើយជាពិសេសខ្ញុំជាប្រធានផ្នែកហ្នឹងយើងបានដឹងពីវ៉ាក់សាំងហ្នឹងពួកអីយើងបានឆ្លងកាត់សន្តិសុខអន្តរជាតិពីជំងឺមហារីកជាច្រើនទៅបីធ្វើនៅអឺរ៉ុបនិងនៅអាមេរិកខាងជើងនេះបានចូលរួមនេះយើងដឹងថាសប្តាហ៍នេះយើងមានវ៉ាក់សាំងមួយគឺធ្វើនៅបោះឡាបូ Galaxo Wakeup ហ្នឹងGSK ហ្នឹងមួយទៀតហ្នឹងគឺថារបស់ Sanofi Advantage ឈ្មោះ Gardasil ហើយសប្តាហ៍នេះនៅប្រទេសកម្ពុជាយើងមានចាក់វ៉ាក់សាំងហ្នឹងប៉ុន្តែជាលក្ខណៈឯកជនហើយវ៉ាក់សាំងហ្នឹងវាថ្លៃនៅមន្ទីរពេទ្យរដ្ឋយើងមិនទាន់មានវ៉ាក់សាំងនឹងចាក់នៅឡើយទេព្រោះអីដោយសារថវិកាជាតិយើងផ្នែកសុខាភិបាលនៅមានកម្រិតដូច្នេះហើយយើងអត់មានថវិកាដើម្បីទិញវ៉ាក់សាំងនឹងយកមកចាក់ជូនប្រជាជនយើងទេគេថាអ្នកប្រជាជនយើងបងប្អូនស្ត្រីណាអាចចំណាយថវិកាដោយខ្លួនឯងបាទគាត់ត្រូវតែចំណាយថវិកាដោយខ្លួនឯងប៉ុន្តែវ៉ាក់សាំងនឹងមានលក់នៅក្នុងប្រទេសកម្ពុជាយើងចាចាដូច្នេះនាងខ្ញុំសូមថ្លែងអំណរគុណលោកបច្ចៈបណ្ឌិតណាដែលអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិធ្វើបទសម្ភាសសម្រាប់ថ្ងៃនេះសូមបញ្ជាក់ថាលោកបច្ចៈបណ្ឌិតអៀវសុខាគឺជាប្រធានផ្នែកនិងជាប្រធានមជ្ឈមណ្ឌលកម្ចាត់ជំងឺមហារីកមារីគូរីនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតចា